នៅក្របពេជ្រលើដីប្រដែលអស់មកត្រង់ភក្តីរៀងសង្ហាដល់ទាន់សម័យគឺជាបងអាចចេះរៀនអស់សាលាក្បាច់គុណផ្នែកខ្លាំងគ្រប់វិជ្ជាបើនិយាយចេះច្រើនភាសាគឺជាបងនៃយីរឿងចម្រៀងពេលតែបានបញ្ចេញសំនៀងបើស្កាត់គុំមកមើលអ្នកច្រៀងគឺជាបងអសំពេញទួជាប្រុងឬជាគូត្រូវម៉ាច់មិនខងចិត្តបេះដូងនៅសុទ្ធទាំងអស់គឺជាបងពីនិតសូមពីនិតចូលឲ្យចិត្តរៀមរាពីនិតសូមពីនិតឲ្យស្រីស្ទាបអោរាឲ្យឆែកបងឲ្យឆែកឆែកសពគ្រប់កាលណាពោលជាថាគ្រូ5ហាត់គឺមានតែបងគឺមានតែបងគឺមានតែបងមានតែបងទេមានតែបងទេបេះដូងទំនេរចិត្តស្អាតអរគ្មានមកមានតែបងទេគ្រប់គ្រឿងមិនឆ្កងបើប្រំស្នេហ៍បងពើមិនស្ដាយក្រោយឡើយហេហេបានជាគូកលយ៉ាងទោះការងារធ្ងន់ស្រាប់ប៉ុន្មានឲ្យឡើងភ្នំចុះទឹកក៏បានគឺជាបងយកចេះជ្រៀកបំពេនៅពេលថ្ងៃការគៀមមេរឿងការងារសន្សំប្រាក់ខែគឺជាបងពីនិតសូមពីនិតចូលឲ្យចិត្តរៀមរាពីនិតសូមពីនិតឲ្យស្រីស្ទាបអោរាឲ្យឆែកបងឲ្យឆែកឆែកសពគ្រប់កាលណាពោលជឿថាទ្រូ5ហាត់គឺមានតែបងគឺមានតែបងគឺមានតែបងមានតែបងទេមានតែបងទេបេះដូងទំនេរចិត្តស្អាតអរគ្មានមកមានតែបងទេគ្រប់គ្រឿងមិនឆ្កងបើព្រមស្នេហ៍បងពើមិនស្ដាយក្រោយឡើយមិនសួរក៏បងចង់ប្រាប់ទៅឆាប់សុំអូនរៀបការមានតែបងទេមានតែបងទេបេះដូងទុំនេចិត្តស្អាតអរគ្មានមកមានតែបងទេគ្រប់គ្រឿងមិនឆ្កងបើព្រមស្នេហ៍បងពើមិនស្ដាយក្រោយឡើយអូនស្នេហ៍អូនញ៉ោអរ៉ាមិនដឹង
ចង់ឲ្យបងនៅក្បែររស់ស្នេហ៍នឹងអូនមិនណាយចង់បានបងមកនេះណកាយឲ្យចិត្តអូនបានរសាយពីទុកប្រដាស្នេហ៍បងធ្វើជាពេញភ្នែកពីបងអូនខ្លាចដល់អូននឹងខ្លួនថាអូនលួចស្នេហ៍បងខ្លាចភ្នែកអូនប្រាប់ការពិតខ្លាចចិត្តមិនអាចទៅបានលត់មកប្រាប់តែកលយ៉ាងឃើញភ័ក្រត្រាបងឃើញត្រាបងមិនអូជើញមកប្រាប់បងស្រីឡានរមនេះកំសាន្តទេណាហាអេហាអេអេអេថ្ងៃនេះសប្រកាំងថាកាបូបជុតអស់លុយហើយអ្នកណាចង់ល្អសុំចិត្តខ្ចីសិនមកលោកអើយថាខ្ញុំដាច់ហើយដាច់ហើយដាច់ហើយដាច់បាត់ហាអេហាអេអេអេបើសិនជាឲ្យខ្ញុំខ្ចីកុំភ័យខ្ញុំមិនឲ្យខូចចិត្តលៃលោកយកសងយ៉ាងយូរត្រាំពីអាទិត្យបើតែខ្ញុំជាមិត្តអានិនជួយសម្រួលផងដាច់ខែដាច់ខ្យល់នៅសល់តែមីនៅសល់តែមីហើយនឹងត្រីខកំប៉ងអង្គក៏អស់នៅតែបាទុំមីឆាមីឆុងពេលនេះមីឆុងមីឆាហាអេហាអេអេអេ
ថ្ងៃនេះសម្រាប់ខាងខាកាបូបចិត្តអស់លុយហើយអ្នកណាចង់ល្អសុំជ័យជ័យសិនមកលោកអើយថាខ្ញុំដាច់ហើយដាច់ហើយដាច់ហើយដាច់ផិតហាអេហាអេបើសិនជាឲ្យខ្ញុំខ្ចីកុំភ័យខ្ញុំមិនឲ្យខូចចិត្តលែងលោកយកសងយ៉ាងយូរតាំងពីអាទិត្យព្រឹកខ្ញុំជីមិតអានឹងជួយសម្រួលផងដាច់ខែដាច់ខ្យល់នៅសល់តែមីនៅសល់តែមីហើយនឹងត្រូវខក